បាទដើម្បីទទួលបានចំណេះដឹងពី SARORN DGN សូមចុច Subscribe ចុចលើរូបកណ្ដឹងបន្ទាប់មកចុចពាក្យថា Send me all notification for this channel បន្ទាប់មកចុច Save ជាការស្រេចបាទសួស្តីប្រិយមិត្តទាំងអស់ដែលនិយមតាមដាននៅ Channel SARORN DGN យើងខ្ញុំបាទថ្ងៃនេះផងដែរពី SARORN DGN មានចំណេះដឹងមួយទៀតហើយយកមកចែកជូនអ្នកនរគ្នាបាទហើយចំណេះដឹងមួយនេះផងដែរបាទគឺវាសាមញ្ញទេអ្នកនរគ្នាគឺទាក់ទងទៅលើរបៀបដំឡើងនៅកម្មវិធី Live Wallpaper ដ៏ទាន់សម័យនៅលើទូរស័ព្ទ Android បាទអញ្ចឹងតើការដំឡើងនោះគេដំឡើងដោយរបៀបណាអ្នកនរគ្នាសូមចូលទៅតាមដានជាមួយនឹង SARORN DGN ទាំងអស់គ្នាបាទអូខេអ្នកនរគ្នាសូមចុចទៅលើកម្មវិធី Playstore បាទបន្តមកទៀតអ្នកនរគ្នាមើលមកកន្លែង Google Play យើងចុចទៅលើវាមកហើយយើងវាយពាក្យថានេះនៅខាងលើហ្នឹងតែម្ដងអ្នកនរគ្នាគឺ Cheerful Live Wallpaper បាទដែលជាកម្មវិធី Live Wallpaper ដ៏ទាន់សម័យតែម្ដងអ្នកនរគ្នានឹងពេញចិត្តនៅពេលដែលអ្នកនរគ្នាបានបញ្ចូលបានន័យថាបានដំឡើងវានៅក្នុងនៅលើអេក្រង់ទូរស័ព្ទដៃប្រភេទ Android របស់អ្នកនរគ្នាហើយអូខេតោះយើងចុចទាំងអស់គ្នាបាទនេះអ្នកនរគ្នាគឺនៅខាងលើហ្នឹងតែម្ដងណាគឺ Cheerfulអូខេយើងចុចទៅលើវាបាទបន្ទាប់ពីយើងចុចទៅលើវារួចរាល់ហើយអ្នកនរគ្នាសូមធ្វើការ install តែម្ដងណាអូខេបាទនេះវា CMA 12.25 MB បាទអូខេប៉ុណ្ណឹងគឺវាមិនធ្ងន់ទេអ្នកនរគ្នាបាទអត់អីទេបាទអូខេនេះគឺវាបាន install រួចរាល់ហើយអ្នកនរគ្នាបាទអញ្ចឹងតោះយើងចូលទៅ home វិញបាទតាមពិតខ្ញុំចង់ឲ្យមើលបន្តិចប៉ុន្តែគាត់ថាវាវែងពេកតាក់ទងជាមួយនឹង sport របស់គេប៉ុន្តែមិនបាច់ទេអ្នកនរគ្នាមិនបាច់ចាំមើលទេគឺយើងចូលទៅធ្វើយើងចូលទៅកំណត់តែម្ដងបាទអូខេឥឡូវយើងចូលទៅ home អ្នកនរគ្នាបាទអ្នកនរគ្នាបន្ទាប់ពីយើងចូល home ហើយយើងចូលទៅស្វែងរកនៅកម្មវិធីអំបញ្ញមិញដែលយើងបាន install ហើយមិញអូខេនេះគឺវានៅលើនឹងតែម្ដងណាអ្នកនរគ្នាគឺវានៅលើអេក្រង់តែម្ដងបាទបន្តមកទៀតយើងនឹងចូលទៅកំណត់ថាតើវាលយបែបណាហើយវាមានបានន័យថាជាលក្ខណៈWallpaper ហ្នឹងបែបណាបាទជាលក្ខណៈរូបភាពជាវីដេអូរូបភាពនៅលើអេក្រង់ទូរស័ព្ទដៃរបស់យើងហ្នឹងវាលយដោយរបៀបណាដល់របៀបណាអ្នកនរគ្នាបាទមុននឹងខ្ញុំចូលទៅកំណត់បង្ហាញបាទដាក់បង្ហាញឲ្យអ្នកនរគ្នាបានឃើញក៏ដូចជាឲ្យអ្នកនរគ្នាបានចេះអំពីកម្មវិធីមួយនេះអ្នកនរគ្នាសូមជួយចុច share បាទនៅវីដេអូនេះម្នាក់មួយផងណាដើម្បីជាការចែករំលែកទៅដល់អ្នកផ្សេងទៀតឲ្យគាត់បានចេះអំពីមុខងារមួយនេះផងបាទអូខេបាទអ្នកនរគ្នាសូមចូលទៅតាមដានជាមួយនឹង SARORN DGN ជាបន្តទៀតបាទអ្នកនរគ្នាសូមចុចទៅលើកម្មវិធី Wallpaper ហ្នឹងមកបាទនេះគឺវានៅទីនេះតែម្ដងណាអ្នកនរគ្នាយើងចុចនៅយើងអាក្រមនេះយើងមិនបាច់យកទេគឺយើងយកលើហ្នឹងតែម្ដងព្រោះអីអាហ្នឹងវាជាកម្មវិធីតែម្ដងបាទអូខេបាទនេះគឺជាកម្មវិធីហ្នឹងតែម្ដងអ្នកនរគ្នាមើលទៅបាទហើយយើងគ្រាន់តែចុចទៅលើវាហើយគឺវា load auto ដោយខ្លួនវាតែម្ដងគឺលក្ខណៈវីដេអូ live wallpaper តែម្ដងបាទនៅខាងក្រៅវាមាន2វាមាន setting វាមាន set as wallpaper ឥឡូវយើងចូលទៅក្នុង setting សិនបាទយើងចុច accept បាទនេះអ្នកនរគ្នាយើងចុចទៅលើនេះមើលសិតថ្មីបាទនេះskin background នេះមកអ្នកនរគ្នាចុចមកបាទអ្នកនរគ្នាចង់យកផ្ទៃបែបណាជាលក្ខណៈ flow បាទជាលក្ខណៈច្បាស់បាទជារបៀបនេះបាទឬក៏របៀបនេះបាទនៅលក្ខណៈតាមព្រៃភ្នំឬក៏នៅមាត់នៅថ្ងៃលិចអញ្ចឹងណាអ្នកនរគ្នាបាទអូខេឥឡូវខ្ញុំសូមយកអានេះចាស់ណានេះច្បាស់ជាងគេអូខេឃើញទេអ្នកនរគ្នាមើលទៅបាទយើងអាចជ្រើសរើសយកបានទាំងអស់ណាអូខេឥឡូវយើងថាយកអាផ្សេងយើងចុចមកបាទឥឡូវយើងទៅស្វែងរកនៅកន្លែងថ្ងៃលិចអ្នកនរគ្នានេះកន្លែងនេះយើងចុចមកបាទសូមចាំបន្តិចណាអ្នកនរគ្នាបាទអូខេនេះអធិស្ឋានអ្នកនរគ្នានេះវាឲ្យយើងទិញប៉ុន្តែយើងមិនបាច់ចាំទិញទេណាអ្នកនរគ្នាដល់តែប្រហែលលុយទេឥឡូវយើងយកអាណាដែលគេ free ឲ្យយើងតែម្ដងណាអ្នកនរគ្នាអូខេឥឡូវយើងយកអាហ្នឹងចោះណាគេ free ឲ្យអូខេឃើញទេអ្នកនរគ្នាគឺវាលុយមែនតើបាទហើយបាទអ្នកនរគ្នាគឺវាយើងបានកំណត់ថាយកមួយទាំងហើយណាអូខេឥឡូវអ្នកនរគ្នាជាបន្តទៀតកន្លែង setting នេះយើងផ្សេងទៀតអ្នកនរគ្នាអាចស្វែងយល់ដោយខ្លួនឯងជាបន្តទៀតទៅណាខ្ញុំគ្រាន់តែប្រាប់ប៉ុណ្ណឹងគឺអ្នកនរគ្នាអាចយល់ហើយនេះដូចជានេះអីអ្នកនរគ្នាអាចស្រាវជ្រាវបន្ថែមដោយខ្លួនឯងតែម្ដងបាទអូខេខាងក្រោមខាងអីនេះណាហើយនឹងចំណុចមួយនេះអូខេឥឡូវយើង select មើល Cheerful នេះមួយសិនអូខេនេះយើងយកលក្ខណៈទូកបែបនេះឬក៏បែបនេះឬក៏បែបនេះឬក៏បែបនេះបាទនេះជាលក្ខណៈពេលយប់បាទឥឡូវយើងយកថាជាលក្ខណៈទូកក្តោងនេះចុះណាបាទចាំមើលវាចេញមកជាលក្ខណៈទូកយ៉ាងម៉េច
បាទនេះវាចេញមកហើយអ្នកនរគ្នាគឺវាចេញលក្ខណៈទុកដោមមកហើយឃើញទេអ្នកនរគ្នាបាទគឺលុយមែនទែនតាក់ទងជាមួយនឹងកម្មវិធីនេះផងដែរបាទអូខេអ្នកនរគ្នាមុននឹងខ្ញុំចូលទៅកំណត់ទៅលើ set as wallpaper ឲ្យវានៅលើអេក្រង់ទូរស័ព្ទដៃជាថ្មីម្ដងទៀតអ្នកនរគ្នាសូមជួយចុច share នៅវីដេអូនេះម្នាក់មួយផងបាទដើម្បីជាការចែករំលែកទៅដល់អ្នកផ្សេងទៀតដែលគាត់មិនទាន់ចេះមិនទាន់ដឹងអំពីមុខងារមួយនេះបាទអំពីកម្មវិធីមួយនេះឲ្យគាត់បានចេះបានដឹងផងបាទអ្នកនរគ្នាព្រោះនៅលើទូរស័ព្ទ Android របស់យើងនៅពេលដែលយើងដាក់អញ្ចឹងទៅមើលទៅលក្ខណៈមួយនេះថាប្លែកហើយទំនងមែនទែនគឺស្អាតមែនទែនណាបាទវាជារចនាបថមួយសម្រាប់ទូរស័ព្ទ Android របស់យើងផងដែរបាទអូខេបាទអញ្ចឹងយើងចូលទៅកំណត់ជាបន្តទៀតណាអ្នកនរគ្នាបាទអូខេនេះកន្លែង set as wallpaper នេះយើងចុចទៅលើវាតែម្ដងណាបាទយើងចុចមកបាទបន្តមកទៀតកន្លែង home and lock screen បាទយើងចុចទៅលើវាមកបាទនេះគឺវា load មកដល់នឹងហើយអ្នកនរគ្នាបាទឃើញទេអ្នកនរគ្នាបាទឥឡូវយើងចុចមកនេះវាមក home ហើយឃើញទេអ្នកនរគ្នាមើលទៅបាទអូខេគឺវា load មកលុយមែនទែនសម្រាប់តាក់ទងជាមួយនឹងកម្មវិធីមួយនេះផងដែរបាទអូខេបាទអូខេគឺវានេះហើយគឺឥឡូវយើងបើកនៅលើកម្មវិធីផ្សេងណាឥឡូវយើងបើកនៅលើមុខងារទាំងអស់មកតើវាដើរអត់គឺវាដើរធម្មតាតែម្ដងបាទអូខេតើយើងបើកមកអញ្ចឹងឬក៏យើងបើកចូលទៅក្នុង app ទាំងអស់នេះបាទក្នុង icon ទាំងអស់នេះក៏វានៅតែដើរដែរកម្មវិធីហ្នឹងបាទអូខេគឺល្អមែនទែនតាក់ទងជាមួយនឹងមុខងារអញ្ចឹងអូខេអ្នកនរនេះគឺវាបានធ្វើបទបង្ហាញនេះគឺវាចប់គ្រប់គ្រាន់ហើយសម្រាប់អ្នកនរគ្នាអាចធ្វើបានណាអ្នកនរគ្នាហើយអូខេអំពីរបៀបបំឡើងនៅកម្មវិធី Live Wallpaper ដល់តសម័យនេះបាទក៏មានតែប៉ុណ្ណឹងហើយអ្នកនរគ្នាសូមជួយ share នៅវីដេអូនេះម្នាក់មួយផងណាដើម្បីជាការចែករំលែកហើយមួយវិញទៀតអ្នកនរគ្នាសូមជួយចុច subscribe ទៅលើ channel SARORN DGN នេះម្នាក់មួយផងបាទដើម្បីទទួលបាននូវចំណេះដឹងថ្មីៗពី SARORN DGN ជាបន្តទៀតបាទសូមអរគុណសម្រាប់ការទស្សនានៅវីដេអូមួយនេះ